ញ្ហារវាងក្រុមអាជីវករនិងអ្នកវិនិយោគផ្សារបានលុងដែលចេះតែកើតមានជាបន្តបន្ទាប់គ្រោងនឹងបញ្ចប់នៅក្នុងពេលឆាប់ឆាប់ខាងមុខនេះហើយក្រោយពីតំណាងរដ្ឋាភិបាលដឹកនាំដោយអាដាមលីធុតបានទទួលបន្ទុកថ្នាក់ជាតិចោះជួយខេត្តរតនគិរីបានចោះទៅបើកវេទិកាសាធារណៈកាលពីថ្ងៃពុធកន្លងទៅនៅក្នុងវេទិកាសាធារណៈដែលធ្វើឡើងពេញមួយរសៀលថ្ងៃពុធនោះក្រុមអាជីវករបានលើកឡើងនូវបញ្ហាជាច្រើនដូចជាផ្សារមានបញ្ហាធូលីដំបូលធ្វើឲ្យលិចទឹកនៅពេលមានភ្លៀងម្ដងម្ដងបញ្ហាបង្គន់អនាម័យប្រព័ន្ធលូទីចាក់សំរាមនិងបណ្ដាញអគ្គិសនីដែលតែងតែដាច់ជាញឹកញាប់ឆ្លើយតបទៅនឹងការលើកឡើងរបស់ក្រុមអាជីវករទាំងនោះតំណាងក្រុមហ៊ុនហេងដារ៉ាដែលទទួលបានសិទ្ធិវិនិយោគផ្សារបានលុងបានទទួលស្គាល់នូវបញ្ហាដែលកើតឡើងនោះហើយបានសន្យាថានឹងការលម្អនិងរកដំណោះស្រាយភ្លាមភ្លាមជូនបងប្អូនអាជីវករដូចជាការជួសជុលដំបូលឡើងវិញជាដើមក្នុងនោះបើចំពោះបញ្ហាអគ្គិសនីវិញផ្សារបានលុងសប្តាហ៍ថ្ងៃនេះប្រើប្រាស់អគ្គិសនីរបស់រដ្ឋដូច្នេះតែងតែមានការដាច់ភ្លើងជាញឹកញាប់ដែលធ្វើឲ្យប៉ះពាល់ដល់បងប្អូនអាជីវករដែលលក់ដូរនៅខាងក្នុងហើយបច្ចុប្បន្នខាងផ្សារក៏កំពុងតែសិក្សាដែរពីបញ្ហាអគ្គិសនីនេះដោយផ្សារក្រុងនឹងដាក់ប្រព័ន្ធសូឡាឬក៏ម៉ាស៊ីនភ្លើងដើម្បីដោះស្រាយបញ្ហាទាំងអស់នេះយ៉ាងណាក៏ដោយបញ្ហាទាំងអាម៉ាមគឺត្រូវបានគណៈកម្មាធិការថ្នាក់ជាតិដឹកនាំដោយអាដាមលីធុចនឹងលើកយកទៅធ្វើការប្រជុំពិភាក្សានៅអាទិស្តីការគណៈរដ្ឋមន្ត្រីហើយលទ្ធផលនៃការដោះស្រាយក្រុងនឹងបង្ហាញនៅក្នុងពេលឆាប់ៗខាងមុខនេះបាទ